ពាងហ្នឹងវាវឹងមក វាដឹងណា ប៉ះកន្លែងណាកន្លែងណា ខ្សែហ្នឹងវាញាក់ញួរទៅដល់កដាលហ្នឹង ពីងពាងហ្នឹងវានៅត្រង់កដាល វឹងមកដល់ចាប់រុំថែមហ្មងទៀតណា លឿនណាស់ តែបានជារុំហើយរើលេងរួចហ่ะ ហើយខំបឺត ខំបឺតអាក្បាលនឹងមុនគេទៀតនឹង គឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអញ្ចឹង សម្ដែងយេរករតានុបតន្តេសោតាំង គឺខ្សែនៃតណ្ហាហ្នឹងចឹង ដែលតែងតែត្រេកអររីករាយជាមួយនឹងរូបសម្លេងក្លិនរសផតពៈហ្នឹងឯង ក៏ណាខ្សែនៃតណ្ហាហ្នឹងដូចជាសម្បុកពីងពាងអញ្ចឹង។ អញ្ចឹងនៅក្នុងការដែលព្រះអង្គទ្រង់លើកអំពីអ្នកប្រាជ្ញ ទាក់ទងទៅនឹងបព្វជិតអ្នកបួសដែលមានឧបនិស្ស័យនៅក្នុងពុទ្ធសាសនា បានទទួលយកពធជាមរតកសពគ្រប់ប្រការ ហើយមានការវាចា មានការលះបង់នៅសេចក្តីអាល័យ អាអ្នកពេកខមាណោហ្នឹងអត់មានអាឡោះអាល័យវៃវៃទេ ហើយក៏លះបង់នៅសេចក្តីទុក្ខទាំងពួងបាន សពទុក្ខំបហាយៈ។ យើងនឹករលឹកឃើញគុណរបស់ព្រះអរិយៈ ដូច្នេះពុទ្ធបរិស័ទយើងក៏បីមានសង្ឃានុសតិ មានប្រសង្ឃជាសរណៈ ជាទីរលឹក ជាកម្លាំងចិត្ត ជាតួយ៉ាងឲ្យឃើញថា